សូរទាំងឃើញលោកទាំងអស់មានអ្វីកើតមកដល់ទ្រង់ទូលឃើញដល់លោកទាំងអស់នៅជាអត្រាដ៏ចំហចំពោះព្រះនិន្ទ្រង់ដល់នៅទូលព្រមថានេះមានអំណរក្នុងការចូលមកជួបជុំនិងប្រកបភាពរបស់ផងព្រះអង្គដូច្នេះបាទជាខ្ញុំសូមយាងដូចជាបោះសត្វព្រះអង្គទ្រង់គង់ជាទីបដៃ8ជួយតែនាំកម្មវិធីទៅទូលគង់ធ្វើវិធីភូមិនៅរបស់ផងព្រះអង្គម្ចាស់ដែលយកនិស័យជាមនុស្សនៅលើផែនដីនេះជាង2000ឆ្នាំមកហើយសូមបងបានទីពពោដល់យើងជុំអរគ្នាក្នុងការធ្វើកម្មវិធីនេះដែលបានទីលើកសិនដល់ព្រះអង្គព្រះទុំគុំសង្ឃឹមនៅលើពពោរបស់ព្រះអង្គសូមទ្រង់គុំមួយយើងខ្ញុំអរគ្នាដែលនឹងនៅកម្មវិធីដែលនឹងជំរៀងដែលនឹងលេងភ្លេងដែលនឹងគួយស្ដាប់របស់គ្នាផងដែរទ្រង់គុំសូមប្រកាសអរនុភាពអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គសូមគួយចុះបាទអរគុណអរគុណចាស់អញ្ចឹងថ្ងៃនេះវាជាអធិកសិទ្ធិដ៏អស្ចារ្យមែនតើបងប្អូនទាំងអស់គ្នាក៏ដូចជាមនុស្សខ្ញុំហើយនិងក្រុមដឹកនាំធម៌សង្គមព្រះអង្គយើងមានឱកាសចូលទៅក្នុងប្រវត្តិមានរបស់ព្រះជាម្ចាស់សាជាថ្មីក្នុងឱកាសបុណ្យណូអែលថ្ងៃនេះដូច្នេះសូមក្រុមជ័យលោកគ្រូអ្នកគ្រូក្រុមទាំងអស់លោកបងប្អូនទាំងគ្នាបានជ័យត្រង់ឈរដែរហើយយើងនឹងសរសើរដំណការព្រះញាមព្រះអង្គយើងខានមានការជួបជុំសរសើរដំណការព្រះអង្គម្ចាស់មួយរយៈធំជាថ្ងៃនេះគឺជាថ្ងៃមួយដែលយើងទាំងអស់គ្នាមានសេចក្តីអំណរប្រារព្ធអំពីព្រះរាជកំណត់ព្រះយេស៊ូវគ្រីស្ទជាសង្ឃឹមថាបងប្អូនទាំងគ្នានឹងបានលើសំឡេងឡើងហើយនឹងមានការចូលរួមផ្ទះដែរបើសិនជាបងប្អូនណាចង់រំសរសើរដំណការព្រះរាជព្រះអង្គនោះគឺជារបៀបដែលបងប្អូនទាំងអស់គ្នានឹងត្រូវចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គទាំងអស់គ្នាអាមែនចា៎សរសើរដំណការព្រះជាម្ចាស់បងប្អូនទាំងគ្នាត្រៀមរៀបរាល់ហើយនៅក្នុងការចូលទៅក្នុងប្រវត្តិមានព្រះអង្គចា៎អញ្ចឹងសូមអញ្ជើញចូលរួមជាសរសើរដំណការព្រះអង្គទាំងអស់គ្នាThank you.
តទៀតថ្ងៃអស្ចារ្យថ្ងៃមានចេស្តាគឺជាថ្ងៃដែលព្រះអង្គបានយាងយកកំណើតទៅជាមនុស្សI'm not afraid to die.
chăng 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 ព្រះគម្ពីរលូកាជំពូក
2ខ26ដល់ខ32បានចែងថាកន្លង6ខែក្រោយមកព្រះទ្រង់ចាត់ទេវតាកាព្រះយ៉ែលឲ្យទៅអានាងព្រមចារិម្នាក់ដែលនៅភូមិណាសារ៉ែតក្នុងស្រុកកាលីលេជាស្ត្រីនឹងបានកំរងទុកឲ្យមនុស្សម្នាក់ឈ្មោះយូសែបជាពូជលោកដាវីតនាងនោះឈ្មោះម៉ារីទេវតាក៏ចូលមកអានាងនោះកូនថាជម្រាបសួរនាងឲ្យនាងដែលប្រកបដោយព្រះគុណអើយព្រះអង្គចាស់ទ្រង់គង់នៅជាមួយនឹងនាងក្នុងបណ្ដាពួកស្រីស្រីនាងជាស្ត្រីមានពពិតនាងមានសេចក្តីខាងដោយលើពាក្យនោះហើយគិតក្នុងចិត្តពីពាក្យជម្រាបសួរយ៉ាងនោះមានន័យដូចដែរតែទេវតានិយាយថាកុំខ្លាចអីម៉ារីអើយត្បិតព្រះបានប្រោសមេត្តាដល់នាងហើយមើលនាងនឹងមានគភ៌ប្រសូតបានបន្ត្រាមួយតែនាងត្រូវស្វែងព្រះនាមថាយេស៊ូវបានកំពុងការការពីក្នុងការប្រព័ន្ធរបស់ក្រុមចាក់វិស្វករ
ដល់បងជាជំនួយជួយខោ
ប្រកបការទាំងអស់ក៏មិនអាចធ្វើបានបើគ្មានទូទីចំនួនជួយគាត់បានហើយសូមឲ្យគ្រប់គ្នាពីសំដីរបស់ទេវតាមកបងគឺជាប្រពន្ធទូរស់ទៅអង្គចាប់បានកុំមិនជាមួយកូនទូទីនេះហើយសូមធម៌ពេញកូនទាំងអស់គ្នាពេញនៅប្រាំជាពលសពទូទីទៅជាចាការគឺសូមអ្វីៗទាំងអស់មកត្រង់ចាប់ក៏សូមថ្វាយពេលវេលានេះក្នុងប្រាំព្រះវិសាទព្រះសុគិសអាមែននៅក្នុងការដែលមានប្រើសម្រាប់ទុកទៅសម្រាប់មនុស្សដែលគាត់ជឿប្រងចាស់គឺយើងថាទៅប្រាប់ពីថាពិធីបុណ្យមកហើយប៉ុន្តែសម្រាប់ពីតាមទៅឯងគឺសម្បត្តិលើចូលឆ្នាំសកលបើចង់ពិបិដ្ឋដែលសម្រាប់គ្រីស្ទពលសំយល់ថាជាពិធីខូបកម្លាំងរបស់ព្រះគ្រីស្ទដែលយើងមកប្រសុំលើព្រះគ្រីស្ទបាទយើងពិតនេះវាប្រើផ្សេងគ្នាប្រើប្រាស់សម្រាប់អ្នកដែលអត់ព្រមយល់គឺវាប្រើពីថាដងឯងឬចូលឆ្នាំសកលប៉ុន្តែវាបង្កប់ន័យពីថាចូលឆ្នាំសកលតាមអ្នកណាជាអ្នកដែលគ្រប់គ្រងសកលនោះចូលឆ្នាំសកលតាមអ្នកណាមកបង្កប់ន័យពីថាព្រះអង្គបានបាទយើងបានស្ដាប់ការអានអំពីរបស់ក្រុមប្រុសត្រីទីនេះគឺពាក់ព័ន្ធនឹងបទពីអេសាយចំពោះ7ខ19បាទនេះថាមើលនេះព្រះអាចារ្យដែលមានគោប្រសពបានបក្រមួយហើយឲ្យព្រះវិញ្ញាណឯមកពួកអានដល់ឡាយបទពីនេះការចំពោះ5ខ1ថាដើមកំណើតរបស់មនុស្សគឺបានចាប់តាំងពីបុរាណពីអង្គការវិញមកនៅហោរ៉ាពីរបើយីពីហោរ៉ាអេសាគឺគាត់បានសរសេរបទពីរមុនគឺសក្ការៈមុនព្រះសិគរិទ្ធយើងមកប្រសព735មុនគឺសក្ការៈបានទូទីបាត់ប្រាហោរ៉ារបស់ព្រះអង្គសិនបាត់ប្រាអំពីពេលវេលារបស់ព្រះអង្គចាស់ព្រះយើងមកប្រសព735មុននៅក្នុងបទកាពីម៉ាថាយចំពោះ1ខ21ហើយព្រះខ្វាយព្រះនាមហើយយេស៊ូវបាទអញ្ចឹងព្រះយេស៊ូវដែលយើងធ្វើពិធីខាងនេះដែលយើងរំលឹកអំពីប្រវត្តិព្រះនាមរបស់ព្រះអង្គចាស់ដែលយើងបានប្រសពតើព្រះអង្គចាស់យើងបានប្រសពមានគោលបំណងអ្វីតែខាងនេះគឺយើងចង់និយាយជាមួយគ្នាចង់និយាយជាមួយគ្នាពីគោលបំណងរបស់ព្រះសិទ្ធិនេះយើងមកប្រសពខាងនេះទី1គឺប្រកបចាស់យីមកដោយមានសេចក្តីស្លាប់ព្រោះឯងប្រកបចាស់ត្រង់ជាម្ចាស់នៃគោលការណ៍សុខប្រកបចាស់មានបំណងថាទៅក្នុងថាផែននេះគឺពេញបាយចាស់កោលោកឯងពេញបាយអង្គរបានអបរំចាំមានបំណងថាព្រះអង្គចាំចាប់ឲ្យបានលោកឯងបានល្អដូចជាគោលខាងស្មោះបានទៅព្រះអង្គចាំគុំយីមកព្រះសារព្រះអង្គចាំពីស្ដីស្ដីព្រះអង្គចាំចង់ប្រកបចិត្តស្ណោះជាមួយមនុស្សដែលមានលុយបាទសាអ្វីមនុស្សនៅលើផែនដីនេះគឺវារស់នៅក្រោមថាអមេរិកកម្ពុជាបាទដូច្នេះអមេរិកកម្ពុជានេះវាចេញតែថាបំពាក់បំពន់បាទអស់ទាញគុំបាទយ៉ាងអត់ដើម្បីឲ្យបានឲ្យឆ្ងាយពីទីប្រអប់ចាឲ្យឆ្ងាយពីស្រុកមិនជាប្រមចាស់នេះមកឲ្យបានចិត្តស្ងប់ទៅនឹងដូចជាអពខានកូនចឹងនៅពេលដែលមានបាបបាបឯងធ្វើឲ្យកូនវាគ្រេចឆ្នាំទៀតបាទតាហើយចង់បានភាពសះស្អាតចង់បានសះស្អាតនៃភាពបាក់បែកបាត់បង់ជាទីជាមួយគ្នាបាទនៅពេលណាដែលយើងបដិសេធគ្រឹះសក្ការៈ
បដិសេធព្រះអង្គម្ចាស់យើងមើលឃើញមនុស្សក្នុងពេលណាដែលយើងនិយាយអំពីព្រះអង្គចាស់ហើយយើងគេអត់បានទៅយកគ្រឹះសក្ការៈបើក៏ប៉ុន្តែគេបដិសេធព្រះគ្រីស្ទព្រះសារតែសារគេនឹងគេអត់យកតែគ្រឹះសក្ការៈគឺជាឆ្នាំរបស់អ្នកណាគឺជាឆ្នាំរបស់ព្រះគ្រីស្ទពីយកព្រះគ្រីស្ទយកបបានៅក្នុងកបោកយើងនៅក្នុងអត្តសញ្ញាណរបស់យើងគឺមានឆ្នាំកំណើតរបស់ព្រះគ្រីស្ទនៅក្នុងបបាយនៅក្នុងបបាយប៉ុន្តែពាក់ព័ន្ធនឹងជំនឿលើព្រះគ្រីស្ទគឺទីបាក់សាច់ទីមិនកំពុងជីវិតតែម្ដងមានស្មើនឹងកូនដែលអស្ចារ្យពុំវិញតែបាក់ហើយខ្ញុំចង់រំលឹកបងប្អូនដែលអពងបានដឹងនឹងអពងបានឲ្យបានជួយតែធ្វើឲ្យយើងវិញជាសារអ្វីដោយសារវិញ្ញាណទីមានអំឡាញ់វិញ្ញាណមួយដែលកំពុងតែគ្រប់គ្រងរបស់ថាអ្នកដែលបានទទួលជឿព្រះអម្ចាស់គឺជាអ្នកដែលគ្រឹះបានរបស់ចិនបានរបស់ចិនពីអពងបានតែរងចាំមកបានវាអាចកើតដែលគ្រឹះរបស់ចិន100របស់ចិនបានមួយទាំងវិញតែ1%ឬ5,000 1,000រក5អ្នកមិនចាំបានទេចឹង5អ្នកហ្នឹងគឺជាមនុស្សដែលត្រូវបានរំដោះចេញហើយព្រះអម្ចាស់រំដោះយើងចេញអ្នកដែលបានទទួលជឿបានរំដោះចេញហើយព្រះអម្ចាស់អត់បានទាន់យកយើងទៅនៅកោឋានសួគ៌ព្រះអម្ចាស់ទុកយើងលើផែនដីដើម្បីបង្ហាញយកគេបង្ហាញដល់មនុស្សដែលមានបាបទេហើយបានផ្លាស់ប្រែចិត្តដើមតាមរយៈទីបន្ទល់ចំពោះមនុស្សដែលត្រូវបានរំដោះចេញហើយគឺរបស់កូនរបស់ព្រះអម្ចាស់ជាមនុស្សរបស់នគរខាងសួគ៌ប៉ុន្តែកំពុងតែនៅផែនដីរបស់សង្ឃពីនេះគឺចាំបាច់ទៅសម្រាប់អ្នកដែលទទួលជឿឬមិនបាច់សង្ឃនេះខ្លួនសង្ឃជាមនុស្សជានគរខាងសួគ៌ហើយចិត្តកំណត់អញ្ចឹងពីសម្ដីអញ្ចឹងការរស់នៅអញ្ចឹងតែជាមនុស្សដែលបានក្រុមនគរព្រះទុកជាមនុស្សផែនដីយើងត្រូវប្រុងប្រយ័ត្នគ្រប់គ្រាអ្វីគឺព្រះអម្ចាស់បានបង្រៀនច្រើនអញ្ញាតអាចគូ19តាមរបស់ត្រង់ទៅកាន់ពីពេលវេលាដែលមានឆាកខាងដៃមានប្រភេទផ្លែតើយើងបើសិនជាយើងរស់នៅពេញតែការស្អប់ពេញតែការខឹងពេញតែការលោភពេញតែសេចក្តីស្មៃពេញតែការកំហឹងពេញតែកំហឹងទាំងអស់នេះឯងតើនៅពេលដែលយើងមានឆាកខាងដៃទៅយើងទៅទីណាមនុស្សដែលមានរបៀបនេះគឺទៅពេញទៅកន្លែងទៅខឹងទៅកន្លែងមានតោះអត់ទៅកន្លែងមានតម្រៀងបាត់ទៅផាត់ទៅទៅកន្លែងមានតម្រៀងព្រោះឯងក៏មនុស្សមានទឹកចិត្តចឹងមិនអាចក្រុមនគរព្រះទុកជាមរតកបានទេយើងអត់ដឹងព្រោះវាអត់ដឹងនេះគឺយើងអំសងទុកឲ្យមានអនាគតឯងអញ្ចឹងសម្រាប់អ្នកជឿខ្ញុំក៏សង្កត់តែពីការនេះហើយសម្រាប់អ្នកដែលមិនជឿគឺត្រូវគិតឡើងនេះថាតើយើងសង្ឃឹមកំពុងតែគិតពីអ្វីកំពុងធ្វើអ្វីព្រោះឯងក៏បានសុំមិនដាក់មនុស្សមិនដាក់មិនអាចដាក់មិនស្អប់មនុស្សខឹងមនុស្សលោកមនុស្សស្រីចំណានមួយកំផិតមនុស្សបាក់ពួកមនុស្សកាត់សម្លាប់ប្របកសហាយស្មោះបានទេអត់បានចាប់បានទេចឹងបើមិនសុំជំនាញអីសុំសុំរួចច្រើនទៀតទេកុំឲ្យមានក្នុងជីវិតមនុស្សចឹងប្រអមចាស់យើងមកដូចខ្ញុំបានជួយជុំថាមានផែនការមានបំណងល្អសម្រាប់ផ្សះផ្សាបាទស្រឡាញ់ប្រកបគិតស្និទ្ធអបអរជានាជាមួយព្រះអម្ចាស់វិញព្រះអង្គយាងមកមានចំណុច4នៅក្នុងនោះយាងមកពេលខ្លះក្រុមនេះជាស្វាហោជាបាវកម្រិតហោជាកូនរូបហោជារីកជាបរិយាកាសហោវាទៅតាមទៅតាមពេលវេលាដែលហេតុតែព្រះអម្ចាស់ចង់បានឲ្យគេទទួលស្ដីសង្ឃមកភាពជាស្បាយមកភាពជាបាលបម្រើមកភាពជាកូនមនុស្សមកភាពជាព្រះបាទព្រះកពីបានធ្វើការប្រៀបធៀបថាម៉េចលោកកៃនេះប្រៀបធៀបដូចជាស្រីសម្បត្តិលោកកៃនេះប្រៀបធៀបដូចជាស្រីខោកអញ្ចឹងបើសិនទីយើងកំពុងតែស្រឡាញ់លោកកៃនេះសម្លាញ់អ្វីអ្វីដែលកំពុងតែមាននៅខាងនេះគឺបានតែយើងកំពុងតែលំចិត្តទៅសម្លាញ់វិញខូចម្នាក់ស្រីខូចម្នាក់ដែលកំពុងតែទៀងទីបាត់បើសិនជាយើង
ព្រះម្ចាស់ថាបើអាយសាយុគីស្ដីសម្រាប់ខ្ញុំបុកព្រះពុទ្ធម្ដងគ្មានទេអញ្ចឹងរបៀបស្រីខូចតែក៏ប្រើរូបភាពរបៀបនេះខ្លះគាត់មានកម្មខ្លួនគាត់គាត់មានអសារគាត់មានក្រែងគាត់ស្គីពាក់គាត់នឹងគាត់ទាគាត់បាក់យ៉ាងគាត់ខាងថាទៀតនេះវាអត់ខុសពីអ្វីដែលលោកកៃវាឲ្យយើងស្រឡាញ់អ្វីដែលយើងមើលឃើញជាលិះពេជ្រជាឡាំជាទីម៉ាជាអ្វីអ្វីគ្រប់បាក់យ៉ាងគាត់វាប្រើរូបភាពដូចគ្នាទាំងអស់ដូចគ្នាទាំងអស់អញ្ចឹងបើសិនយើងស្រឡាញ់ទៀតទេគឺបានយើងចូលក្នុងអន្តៈរបស់ស្រីខុនព្រះខុនឲ្យចាំអញ្ចឹងឲ្យចាំអញ្ចឹងចឹងតើយើងអត់ស្រឡាញ់អង្គចាស់ថាឲ្យយើងស្រឡាញ់អ្វីដែលមើលមិនឃើញតែគ្រូថាសួរយើងមកឃើញព្រះយើងមកឃើញក៏ប៉ុន្តែព្រះម្ចាស់ឲ្យយើងស្រឡាញ់អ្វីដែលមើលមិនឃើញប៉ុន្តែយើងគឺចិត្តស្រឡាញ់អ្វីដែលមើលឃើញតែព្រះអង្គចាស់ថាព្រះឯងស្រឡាញ់អ្វីដែលមើលឃើញព្រះម្ចាស់ព្រះម្ចាស់បាទនឹងជិះចូលក្នុងទេបាទជឿនឹងបានលើកឡើងហើយថាធ្វើយ៉ាងម៉េចក៏ឲ្យចូលអង្គិរបស់ស្រីខុនវាប្រើល្បិចទាក់ទាញយើងតាមស្ដីសម្បត្តិរបស់វាធ្វើឲ្យយើងវិញធ្វើឲ្យយើងមានយើងមើលយើងដាក់សម្ដួលសួរថាតើមានក្នុងយើងវិញតើមានទេមានក្នុងយើងប្រាប់ទៅអស់លោកតែអត់ងងឹតដែរអត់ព្រោះងឹតវាអត់យល់អត់យល់អ្វីទេញៀនគឺបានដកចិត្តចេញពីការស្រឡាញ់មិនបានស្រឡាញ់ខ្លួនទៅស្រឡាញ់រូបភាពទៅធ្វើឲ្យយើងញៀនទៅម្ដងដកចិត្តអត់លុបទេពីលោកលោកយ៉ាងម៉េចហើយវាថំលងព្រមទាំងដូចមនុស្សដែលកំពុងទៅលងទឹកនៅពេលណាដែលចង់ទៅទីស្រង់អនុរិទ្ធកំពុងអនុទឹកគាត់គាត់បន្តនឹកទេទៅលោកគាត់សំរុបគាត់ចាប់យើងឲ្យយើងស្រង់ដោយសារភាពរងខ្លាចរបស់យើងគាត់នំហើយប្រអងចាប់តែគេចាប់មកវិញថាពុតគេកំពុងទៅលំកុំអាតទៅលំទៅស្រង់គេគាត់ទៅគេចាប់ឈិតលឹកហើយវាបំផាស់ពណ៌កម្លាំងមកទីទីមកតែតែទឹកទឹកបាត់ខ្លួនហើយក៏បន្តមកសិនពីគាត់កំពុងតែពេញលំទេទៅនិយាយប្រាប់គាត់ជួសគ្រូគាត់អបានគាត់តតាមនឹងធ្វើឲ្យយើងសុំឲ្យយើងស្រាប់តែស្អាតយើងចាំស្រាប់ខ្ញុំគាត់គឺបញ្ចុះអ្វីទាំងអស់និយាយគាត់ទៅមនុស្សជាច្រើនគេយកពីស្ដីបាត់គេយកតែពីស្ដីបាត់ប៉ុន្តែគេក្រំតែចេះនិយាយពីស្ដីបាត់បានខ្លះបាទប៉ុន្តែក្រំឲ្យគេយកពីស្ដីបាត់គេមិនយកពីស្ដីបាត់ទេគេអានពីស្ដីបាត់បានខ្លះប៉ុន្តែគេមិនអាចរស់ក្នុងស្ដីបបាចង់និយាយស្ដីបបាប៉ុន្តែរស់ក្នុងស្ដីបបាបើសោះគេមិនយល់ពីស្ដីបបាអ្វីទៅទីស្ដីបបាស្ដីបបាក៏តតមានក្នុងព្រះអង្គតតមានវិញ្ញាណរបស់ព្រះអង្គចាស់នៅក្នុងនោះបានស្គាល់ស្ដីបបាមនុស្សអង្គចិត្តប្រើរបស់ខ្លួនខ្លួនចង់ចិត្តខ្វាយបង្គំព្រះខ្លួនខ្លួនបងព្រះបបាគឺអត់ខ្វាយព្រះរបស់គឺបានតែព្រះគុំនោះគ្រប់ប៉ុណ្ណាព្រះជាអគុណថាហើយព្រះជាគ្រប់ទាំងប្រជាសម្បត្តិបើសិនជាយើងស្គាល់ព្រះពុទ្ធនៅពេលណាដែលយើងនៅក្នុងបន្ទុកគិតតម្រិះហើយខំពីដែលឃើញក្តីតយបញ្ញាចិត្តនេះដូចមិនថាព្រះកំពុងតតូតមើលគ្រប់សកម្មភាពរបស់យើងទៅទូទីក្នុងគិតមួយគោរពរបស់ជាទីស្ដីយើងកំពុងតែគិតរឿងអ្វីគោរពរបស់ជាទីស្ដីយើងគិតបើប្រអងចាស់ក្នុងជាបិទដែលជាអស់អញ្ចឹងតើយើងបើយើងស្គាល់ព្រះពុទ្ធតើយើងគួរគិតឬគួរធ្វើអ្វីនឹងទីងងឹតមួយតែគ្មានអ្នកណាដឹងព្រះពុទ្ធជាតបអស់ទៅហើយហើយបើយើងដឹងថាប្រអងចាស់ក្នុងជាតបអស់តើតើគួរឲ្យយើងគិតពីអ្វីល្អឬគួរគិតពីអ្វីមិនល្អបើយើងធ្វើអ្វីនឹងគិតអ្វីទៅទីមិនល្អទេគិតទៅខ្លាំងពេញអំពីជាប់ទៅយើងស្គាល់ព្រះពុទ្ធស្គាល់ស្ដីព្រះពុទ្ធអាចនិយាយស្ដីបាទប៉ុន្តែរកស្ដីបាទបាទសារអ្វីបាទសាក់គេមានបាទបាទអត់ធ្វើឲ្យគេប្រព្រឹត្តទៅបាទច
chồng thua là ô, bằng cách là ô thua là ô thua là ô. Vì ai cả có cái sọc, đại dương sọc, bằng cách là ô thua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 . Nên vì tôi là ô thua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 . Hãy tích thông sở bánh cả là ô. Bằng cách là ô mấy thương thua bằng bán. Sọc ngay sở bóng là tiền nghệ thảm bằng chứa chứ. Ai cũng thế, vì ai nghệ thầy chứa hóa chứa ai cũng thế. Rồi bằng cách là ô thua không biết đến khôn giấy. Sao ca nghe khóc, mà mình muốn thua cái ca nghe khóc. Đại thức thả nó thọc cái khu vật này. Phải là bao nhiêu mà mình phải không nên bỏ. Dừng phơ tự tin bắt tay. Phải là những đời tin này có bỏ mặt thân không khiến tập bỏ. Vì khám ai vui thân sổ máu bằng tố tạc bà. Sổ máu bằng tố tạc bà. Bơ sổ máu bằng tố tạc bà nó ta dừng. Dương thua mấy khu vật mà chẳng chiếm tập ổn chẳng có dương bạch chá. Bạch chá không chạc ổng tin chứ vật bạch dương thì không được thua nâng. Không được thua. Lực bây giờ dương mấy ba mấy ai thua ở dương. Thua ở dương bạch chân. Thua ở dương bạch chân tì. Tì bệ. Ba thua ở dương bạch chân. Lực bây giờ dương chiêu bệ. Bệ bạn áp tục ở dương. Tụng bạc với những dưỡng bán nguyên cao tầm đất đó, có nguyên cao tầm đất đó, không phải một bạc đất. Bông ô xuân kia là bọc kia lời. Nhưng trong chất bông ô được bông ô đang thả lô cây chẳng muốn như vậy, đây thì không có quát, nơi ẩm lý không nào tính. Chắc bác bảo mình cha bán nguyên cao tầm đất đó, anh đại định lúc ơi, chỗ kia lại, ở cơ hội kia muốn sắp lại. Phải ông tập công tại cuộc khi chất dương. Làm bây nên chú lớn tất chất dương. Rùm sốc rùm tốt cho mùi như thế. Nên bắt đi đi một bạc cho bụng bay khó bằng ai đi chẳng. Thật anh cho được một cái chuyện của bạn làm được sống bên này. Bắt khuya anh đi cho được anh đi. Rồi anh dương cho thôi cho mấy cất bì đây thì chẳng phạm như. Cất bì đây là bó sạch nà đây. Tay bạc đưa chơi lại thôi khá là ổn đấy. À không thế. Bọn ta dương thế thì chẳng phục bạc. Thôi dương thì chẳng phục bạc. Tại sao dương biết bác vậy thì không biết. Tôi là cả ba bộ nhân tạch ban của ông cha bạn bạc tốt bạc bạc sử. Bởi vì ông cha bạn bạc tốt ở dương thi dương bạc phú nạc ca bạc nâng. Bất cứ bí ê mai người ai là đại bạc ông cha bạn. Nên bạc bạc tu thao nguyên là bạc ông cha bạc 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 ê sai. Nên tha ê mai người ai. Đại bạc bạc tha bạc ông cha bạc trong cung lên chữ quý. Bởi bạc ông cha bạc cung lên chữ quý như con là bạc ông cha bạc. ศาสนาคือศาสนาที่อ้อมบริบทของพระพุทธเจ้าปัญญาละอ้อนั้นรู้ข้อเกี่ยวกับศาสนาคือบางครั้งแต่บางเรื่องต้องการเพื่อเวียบบางที่พระองค์จะเชื่อท่าบทเมื่อพระองค์จะยืนมองกองกับพระที่จะศาสนาแต่นั้นบางที่บางที่พระองค์จะจังกงในจุดนี้จังกงจังเล็กสำคัญที่พระองค์จะจังกง bây giờ anh bái các bạn thì tham một bốn mình các chân trời cao ông nào thì làm gì tại cùng đời thì mình chấm tập bài đất non chậm chậm tập bọc chân mình biết sau đây bọc chân tập chân gì chứ cái làm gì bằng bao bằng chân gì bằng bao chân gì thì chân bị chặt bằng ai gì bị bằng bao mình chấm nước ở trời cao làm gì bằng một rồi anh ta chưa cái việc làm gì bằng chân chân bằng chân chân anh chưa bằng ai chuyên làm gì nó bọc ông chắc bằng chân chân bằng mà khuyên bà mình có bảo mình chắc bà chắc chắc lúc mình bên chí khí sạch sạch thì mình chắc chứ. Mình bên chí chắc chắc cắt mấy hai của mình chứ lúc nó mình đây là bảo chắc. Cắt bên đây mình ai chui cho tôi bắt đi ở bước vào bằng lắm. Khâm chóng lên cái đường mũi, làm bệ bộ bảo mình chắc là ông bị cố bơ là bảo mình sẽ thay. Dù một bình chào bà chung một kia. Con lúc thì thấy con bên con bình điện. Vì à con bơ đứng cứ con trong trái trong sầm mặt rồi bảo con. Rồi con lúc thì thấy tăng bên con. Ai giúp con tròn trái bà tập tuôn. Bỏ đọc thì. Con tại sao con bình cảm được lộn luôn. Tại sao con bình ba thế này. Con bình bảo không chết là phục đập bệnh đánh trái mà nó đọc bệnh con. Vì sao con bình bệnh.
អញ្ចឹងយើងមើលឃើញផលផ្លែនៃអំពើបាបរបស់កូនបើនេះដែរធ្វើឲ្យវាបាត់ចេញពីអពអពកូនចៃគ្រប់ស្វ័នມັນបានប្រមាណឆ្នាំគាត់បង្ហាត់បង្ហាត់គ្រប់ស្វ័នអពអពបបិថ្ងៃមួយគាត់ខ្លាយទៅជាអ្នកឃ្វាលហ្វោមជ្រូកមកគាត់ចំអាចកាពះគាត់ទៅយកអាតាមហូបជ្រូកទៅដែលវាស៊ីយកមកចំអាចកាពះដល់បិញព្រោះតែបច្ចុប្បន្នដូចគាត់មិនឃើញបានចូលអញកូនរស់សិទ្ធិគ្រាន់តែបើកម្លាស់របស់លោកកពុកអញមានមហូបល្អល្អដែលគាត់ធុំទុកបន្លាយអញកូនសិទ្ធិហើយគាត់នៅបំរើរបស់លោកកពុកអញមហូបទំនើបបាទប្រាក់ខែអ្វីអ្វីទៅអស់មានគ្រប់គ្រាន់ទៅបងប្អូនពុកយ៉ាងស្កប់ស្កល់មិនអញកូនលោកសិទ្ធិមិនអញខ្លាចទៅជាអ្នកឃ្វាលហងជ្រុករកតែមហូបអាហារត្រឹមត្រូវមហូបអាហារអស់មនុស្សបរិភោគមិនបានផងទៅបរិភោគជាមួយណាមហូបជ្រុកដែរគាត់ដឹងខ្លួនគាត់ដឹងខ្លួនគាត់ផងដែរវិលមករកលោកចឹងសេចក្តីបរិយាចាំបញ្ជាក់ប្រាប់យើងថាព្រះអង្គចង់ទ្រង់សុខបន្តិចដើម្បីឲ្យយើងដឹងអំពីជោគរបស់យើងសុខថ្ងៃនេះបើយើងបាក់ចិនបើស្អាយយើងចង់ធ្វើអ្វីសាច់តែចិត្តយើងលទ្ធផលវាយ៉ាងម៉េចយើងបាក់ព្រះអង្គចង់សុខទៅនឹងទីមុនមកបងប្អូនបាទចង់នឹងថាខ្ញុំមិនសុំធ្វើជាកូនរបស់សុំលោកសូមឲ្យលោកឪពុកតបតួខ្ញុំប្រមាថឲ្យស្មើនឹងអ្នកបម្រើរបស់លោកឪពុកពលអីគាត់អ្វីដែលគាត់ធ្វើខុសបាទចាំបាក់ខ្ញុំលើកឡើងថាយើងសុខថ្ងៃនេះបើសិនជានិយាយអំពីព្រះសិរីជាអត់ចាំប៉ុន្តែយើងនៅតែមានគ្រឹះសក្ការៈនៅក្នុងអបាយនៅក្នុងអតសញ្ញាណរបស់ខ្លួនរបស់យើងនោះហើយបានន័យថាប្រើគ្រឹះសក្ការៈដែលបានស្គាល់អពុករបស់ខ្លួននាមត្រកូលរបស់អពុកខ្លួននៅក្នុងអបាយរបស់ខ្លួនវាវិញទៅតាមបន្តគឺអត់មានអបាយវាបានសារអីដែលសារអាមេកំណាចអវិញ្ញាណគិតវាធ្វើអត់នោះវិញប្រកជុំបាទខ្ញុំបានប្រៀបធៀបអំពីកូនសុភ័យពុកវិញទីពីរខ្ញុំចង់លើកអំពីរឿងដែលជប់ប្រពន្ធម្ចាស់នគរឋានសួគ៌បានចាប់វិធីជប់ទីមួយឡើងធំបន្តបន្តមែនទេហើយគាត់បានប្រាប់ទៅអ្នកបម្រើថាសុំឲ្យអញ្ជើញអ្នកដែលមានមុខមានមុខមានកិត្តិយសសំរុំដើម្បីចូលរួមកម្មវិធីរបស់គាត់ប៉ុន្តែពេលដែលអ្នកបម្រើទៅអញ្ជើញតាមអ្នកម្ចាស់នៅកោតថាសុំលើកដាក់ជើងឲ្យយើងជើងលទ្ធផលឯបានទទួលមកវិញថាមិនមិនគេថាខ្ញុំបានទិញចំការហើយត្រូវទៅមើលទៅចំការរបស់ខ្ញុំសំទោសរបស់ខ្ញុំនោះមួយថាមួយទៀតគេថាម៉េចខ្ញុំទឹកទិញគោប្រាំនឹងខ្ញុំត្រូវហ្វឹកហាត់ទីបាទត្រូវឡងវិញបើកោពិសោធន៍គោនេះគាត់ទំពេញ5នេះសំទោសខ្ញុំគាត់ចូលមកហើយមួយទៀតថានេះខ្ញុំទំពេញការប្រពន្ធថ្មីបោខ្ញុំចាំនៅទីកាត់ជាមួយគាត់ខ្ញុំបានចូលមកសំទោសគឺបានតែគ្រប់មនុស្សទាំងអស់គេមានកម្មដែរមនុស្សសុខណាស់គឺចិត្តរបស់ពួកគឺរវល់ប្រពន្ធគឺរវល់រហូតតតែស្អប់ខ្ញុំការខ្ញុំអត់តជឿប្រអងចាស់ខ្ញុំគិតថាបងសន្តិគីបញ្ជាប្រាក់ខ្ញុំថាឲ្យទៅជឿព្រះអង្គម្ចាស់សំឡេងគុំព្រះអង្គម្ចាស់ហើយបើខ្ញុំរកតែពេលវេលាខំប៉ុណ្ណឹងតែខ្វះតែមួយអង្គយកពេលវេលាខ្ញុំទៅរំលែកពេលវេលាទៅជួបព្រះឯងទៀតខ្ញុំបានតែខ្វះទៀតហើយខ្ញុំទៅទៅចឹងបានតែគេគ្រប់តែមួយគត់បងប្អូនតែមួយគេគ្រប់ហ่าវាតរគេមានដៃមានអខាន់តោអត់គេគ្រប់ហើយតរគេនៅក្នុងដៃនឹងគេគ្រប់ហើយហើយបើគេនៅមានតែខាត់ដកបាត់ហើយគេរវល់រហូតខំរៀនដើម្បីមានចំណេះវិជ្ជាមានចំណេះវិជ្ជាខំរកការងារធ្វើមានការងារធ្វើធ្វើមិនតែខំរកបានរកបានធ្វើមិនតែមានប្រពន្ធល្អមានប្រពន្ធល្អធ្វើមិនមានកូនទៅមិនថែរក្សាកូនឲ្យបានល្អទេពេលតែកូនបានល្អហើយចំការកូនបានល្អមិនអាកូនមួយមិនល្អបបាក់ចិត្តអាកូនមួយទៀតអាកូនល្អទាំងអស់ចុះវាចាំមកចាប់ប៉ិតអាចាំទៀតគឺបាននឹងគិតប្រហុសតោះថ្ងៃនេះចាប់ថ្ងៃនេះទៅគឺគ្មានអ្វីដែលស្គាល់សោះទៅផងណាហ
hay bởi chí vật bởi dương để rốt nơi nơi khác đây mỗi chí vật mình đang lộ rô chết lên sẽ sắp xa sắp xâm thực hiện bộ này bộ khó tay những chiếm lúc xa những chiếm lúc bởi được chứ muốn lúc nào à hết sao tăng được bằng cái thua ở dưới rồi bố rô bố lọ khốt á rồi bố lọ rô kẹt rắc chầm nânh ra khốt bỏ thay sao rộp lươi làm sẽ chứ bố bài khai nào khai trở thành đây bây giờ ta có một cái chắc chắc chú bắt đeo được bức xây đúng không bố chở đông quay trọng lô được quạt sao bà chắc có tha ơi được rồi được rồi bà kêu mình xua bỏ ổng kêu mình xua bế khai tất tất đầy nó sọc nâng ở restaurant nâng mà hộp hàng nhưng hai cái bà bà xua bế cú bà sai em xua bỏ ổng chứ mình bỏ ổng nhưng bà bà có kết sức thì mình có bỏ ổng chả có thể biết chẳng mình bê biết thì bà có bộ cô cái bông sau với nó coi nó tôi sợ bái cho mình đi bà cà quạt ạ tỏ xua bỏ ổng chả ngủ bố không biết bê là mình nhanh bê mà đi là bán đi mình bán đi chẳng mà lần cái chất bộ nó thật sâu vào bộ bộ dưới kết lại nguyên khen thì được chăm chăm như thật tác bảo vệ chẳng hiến hốc không có một bộ sức lệnh mà cái chân như thế bài tiền cái chân như thế ôi lời cầu ơi bộ ngay cùng ngoài ông ơi chấm tâm chấm bát thạc chấm không rô mê thuốc mê không có tài sắp tức mình giúp anh thì nhìn mũi đi thì chân nhìn đi sắp tức giúp anh thì nhìn mũi đi còn tay cái cơ thể trên thì gì còn tay chỉ vẫn có cái phần tối kia vẫn ai luôn lấy đôi mình chắc ban vậy thì tụi bây giờ cái sắp tới anh nhập anh chỉ muốn được phân được cái nơi là chắc ban cứ anh không ai yên thành được đâu mình tha được biến mình tha được rõ mình tha được không mình tha được đâu cứ cái đó chân bằng ban cứ chất cái khoa nó hốt đã ở đây có một chiếc bình sau thả ta mẹ cổ với khoa ta nên biết nó khoa thế đấy mẹ biết nó ta khoa nó đây nó ta khoa nó đây đã ở đây một chiếc bình đi mù là hắn ấy bắt bạc một chiếc bình với đại sao mẹ cả vật lộn luôn mù là hắn ấy bắt lộn luôn đại sao mẹ nó bơ ba với khoa ấy lộn luôn đúng không mình tha mà nó bắt bởi vì mình nó bắt nhá mình cảm thấy khó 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 thì là mặt đấy chẳng phải là mặt luôn thì mình chắc là mình thấy ông già về lúc vẫn phụ lúc vẫn ba phụ ở dưới ấp cái sọc to để sọc tận đó bình xú ban đêm mình tu từ khám sọc tay mình đấy để cầm bóng tay từ đông tất khăn bằng đâu phòng mình chẳng biết được bằng tu từ khăn được gì từ đông tất bằng đâu cả bởi nên nó tập thất tất bằng đâu nó nhẹ đây là say điện bởi nên thất tất ở ngoài này trong áo thì đây luôn nhận nên mình say điện đi chậm lên đi chậm lại dưới sắp máy cầm công để thắt tức cầm công ta coi được hốt và hốt ai khăn sạch chi làm hốt ai khăn sạch chi đi coi được hốt sắp máy ban chậm ai cầm được khai như thế sạch chi bao nhiêu thế rồi tôi đi coi được hốt hay là coi được hốt bẹp bẩn tuột bọc bẹp tức là bọc bẹp thì tức là sầm đàn là bẹp bẩn tuột bọc bẹp lư bẹp bẩn tuột bẹp hết thua tan hơi dương nút tơ viên được một khi thế nào bông ốc lá chứ tự nhiên sao khởi nghiệp cái chưa mình khiên thì chúng ta chỉ chạy chúng ta trai khác cả bất không chẳng này chúng ta khiên chúng ta sang nhà bồ đề phô bị sắc bị chiêm ô phong chân mình bị tất ô phong chân chúng ta bồ đề phô tất cả khang sắc chiêm cái đấy nếu không có cái pi du hán nhà phụ của môi khó sáng tập ra khiêm chiêm nó bằng chi vật để na ai mong ai khéo đúng được một nền như thế hai câu mình phải sạch ra bà nệm mình bị sáng sát hai mình bị chiếm rồi bà con lúc nệm nội đẹp thì khi biến chỉ vật lại không luôn gì bà dự ác bộ đề phố bị sạch bị chiếm bộ phá bà chạy thì cho ta ở từ bộ đề phố bị sạch bị chiếm bộ phá bà chạy cứ bán như thế bộ đề phố cứ bán như sầm lại như thế chưa được lúc ta bà ông bà chạy để dưng mong
នៅលើផែនដីរបស់អម្ចាស់ព្រមសុគតនៅជាឆ្នាំដោយសារសេចក្តីសុខមិនតើយើងហេតុចង់យើងបានទទួលសេចក្តីសុខព្រោះក៏នោះក៏អត់របស់ពីព្រះអម្ចាស់ព្រះអម្ចាស់បានផ្ដោជីវិតរបស់អម្ចាស់ដើម្បីយើងព្រះនៅរបស់អម្ចាស់បានហូរនៅជាឆ្នាំដើម្បីសម្អាតនៅអពុទ្ធរបស់យើងលោកយើងហើយសម្អាតនៅអពុទ្ធរបស់យើងតាមរយៈប្រជិទ្ធរបស់ទ្រង់តាមរយៈព្រះរបស់នៅក្នុងខ3នៅក្នុងយូហានចំពោះ9ដុល្លារដល់ក្នុងខ63ថាម៉េចគឺជាវិញ្ញាណដែលនាំឲ្យមានជីវិតរូបសត្វគ្មានប្រយោជន៍អ្វីទេរូបសត្វគ្មានប្រយោជន៍អ្វីទេមនុស្សឡើយមានអត់មានព្រះអម្ចាស់គឺចូលចិត្តគិតពីរឿងអាសត្វឈាមមានប្រយោជន៍ប៉ុន្តែព្រះអម្ចាស់ថាវិញ្ញាណទេដែលធ្វើឲ្យមានជីវិតរូបសត្វគ្មានប្រយោជន៍អ្វីទេព្រោះវាអត់ការតេតោព្រះអម្ចាស់បានដឹកចិត្តយើងតាមជាបទកាពី1ពេលប្រុសចំពោះ5ខំអង្គថាចូលប្រទេសគ្រប់ទាំងសេចក្តីទុក្ខព្រួយរបស់អ្នករាល់គ្នាទៅលើទ្រង់អញ្ចឹងរឿងដែលធ្វើឲ្យយើងពិបាកនេះដោយសារយើងគិតតែមានអាសេចក្តីទុក្ខព្រួយព្រះអម្ចាស់ចាប់ទៅថាទៅអាទុក្ខព្រួយរបស់ឯងឲ្យមកឯងអង្គមកឯងបើឯងអត់ឲ្យឯងឯងដោះស្រាយម្បានទេប៉ុន្តែមនុស្សចូលចិត្តអាពិបាកហើយនឹងដោះស្រាយម្បាននៅតែចាប់ដោះស្រាយទៀតដោះស្រាយម្បានមនុស្សប្រុសមួយចំនួនដោះស្រាយបានតាមស្អីទៅលេងកបាយទៅទៅប៉ះស្រីអត់មានទៅរួមមេជាមួយស្រីផ្សេងក៏មានទៅបង្កើតអបញ្ហាខុសនឹងខុសខុសនឹងខុសដល់ពេលប្រពន្ធនិយាយថាបែបយ៉ាងនេះទេបងអត់សើស្រួលចិត្តបងអត់ស្មានវិញមើលបងពួតមើលឲ្យមិនអត់បងអញ្ចឹងបងបាច់ចោលស្លាប់ឥឡូវហ្នឹងបងបន្តសុខទៅជាកម្រិតខុសទៅអត់ទៅពេញទៅប៉ុណ្ណឹងទៅដោះស្រាយឲ្យទៅកាប់ក្នុងពេលយើងធ្វើអ្វីទៅល្អវាមិនចិត្តដោះស្រាយរបស់ស្រាយឲ្យកាត់បន្ថយអបញ្ហាទេគឺពុកកំពុងតែបន្ថែមបញ្ហាបាទបានព្រឹកស្អីមួយគេថាការអត់ធ្លោរបស់តស៊ូនឹងទុកវេទនារបស់នោះគឺជាទុកវេទនាមួយជាន់បន្ថែមទៀតនៅពេលតាមយើងអត់ធ្លោបានប៉ុន្តែនៅពេលណាយើងអត់ធ្លោបានយើងនឹងឈ្នះអបញ្ហាទៅកាន់បាត់បាត់បាត់ទៅបាត់ទៅអស់ទៅដោយសារយើងប្រឈមជាមួយបញ្ហាយើងអត់បង្កើតការខុសដើម្បីដោះស្រាយបញ្ហាព្រះម្ចាស់លើកចិត្តយើងតាមជាបទកាពីម៉ាថាយចំពុក16ខ28ថាម៉េចអស់អ្នកដែលលឿនព្រួយថាទុកធ្វើអីចូលមកឲ្យខ្ញុំខ្ញុំឲ្យអ្នករត់ពីឈប់សម្រាកគឺព្រះអង្គចង់ឲ្យយើងយកបញ្ហាទៅអស់ទៅព្រះម្ចាស់ទៅទៅថ្វាយព្រះម្ចាស់ទៅព្រះម្ចាស់ទៅឲ្យយើងឈប់សម្រាកព្រោះយើងចង់ចិត្តចង់ខំប្រឹងធ្វើហ្នឹងចង់ខំធ្វើខំប្រឹងដោះស្រាយខ្លួនឯងខ្ញុំមិនចិត្តបងប្អូនកុំឲ្យគិតថាចិត្តអ្នកជឿព្រះអត់ធ្វើអីទេហ៎ធ្វើធ្វើច្រើនពីបងប្អូនផងក៏ប៉ុន្តែគេមិនពួតពីការធ្វើទេគេមិនពួតពីការធ្វើទេបាទចឹងព្រះអម្ចាស់ថាឲ្យយើងយកការទុកព្រួយរបស់យើងដែលខ្លួនធ្ងន់នេះទៅឲ្យព្រះអម្ចាស់ហើយព្រះអម្ចាស់ចាប់វាឈប់ស្ដាប់ទៅបកកពីហេតុរឿងចំពោះ4ខុសគាត់ថានៅខែនេះបាទឯងលើសំឡេងត្រង់កុំឲ្យតាំងចិត្តរឹងរូសហើយចឹងបើសិនជាលើសំឡេងរបស់ខ្ញុំថាបាក់ទឹងកុំឲ្យតាំងចិត្តរឹងរូសចង់ឈ្នះបាច់ចង់ឈ្នះទេបាច់ចង់ឈ្នះព្រះអង្គថាទឹកអីព្រះអង្គចង់ត្រង់ល្អសោះជាមួយយើងមិនចាប់អត់ចង់ឈ្នះចង់ចាញ់ព្រះអង្គចង់ជឿថាយើងខុសតាយើងបាក់ណាបាទប៉ុន្តែយើងនៅតែចង់អត់ខ្វល់ទៅធ្វើឲ្យទៅព្រះអង្គចង់ទៅយើងអត់ពេកខ្ញុំសុខតែមានឈ្មោះអង្គពេលខ្ញុំឲ្យទៅព្រះអង្គចង់ខ្ញុំមិនជាមនុស្សមួយអង្គប៉ុន្តែខ្ញុំអន់ខ្លួនឯងថាខ្ញុំអត់អាចឈ្នះព្រះអង្គចង់បានទទួលធួរខ្ញុំមិនអាចឈ្នះព្រះអង្គចង់បានសុខចិត្តឲ្យមានឈ្មោះអង្គជាមួយព្រះអង្គចង់ខ្ញុំអត់ខ្លាំងព្រះអង្គចង់ទេព្រោះខ្លាំងកាន់តែខ្លាំងវាលោកឲ្យឈឺខ្លួនកាន់តែខ្លាំងទេនៅឲ្យឈឺកាន់តែខ្លាំងដើម្បីកុំឲ្យឈឺកាន់តែខ្លាំងគឺយើងបណ្ដោយឲ្យព្រះអម្ចាស់ដឹកនាំទៅដឹកគោអញ្ចឹងបើសិនជាម្ចាស់ដឹកនាំគាត់ញាក់ចំោះយើងទៅខ្លាំងយើងទៅតាមគាត់មិនសូវឈឺចំោះបានទេប៉ុន្តែអារឿងដែលធ្វើឲ្យយើងឈឺឲ្យធ្វើឲ្យម្ចាស់បាយដល់ស្អាតយើងគាត់ទាញទឹកខ្លិចពីចាប់ទៅកាត់ចង់លើកចិត្តពពកគុំអត់ដូរមិនសិនទៅ
ពីមួយថាដូរម៉ាស៊ីនអូនអាម៉ាស៊ីនទៅដែលកើបរបស់អាម៉ាស៊ីននឹងវាចង់ឲ្យតែយើងតម្រង់ទៅទិសខាងលិចផលិតទៅខាងណាទៅខាងលិចទៅខាងអាលិចនេះទៅខាងណាទៅខាងទៅខាងអាវេទនីឬអាម៉ាស៊ីនកំណើតទៅកើបមកគឺមានរបៀបតែអានេះមកអញ្ចឹងទោះបីចិត្តបើយើងចង់បោះទៅយើងចង់ទីអាម៉ាស៊ីននោះដើម្បីឲ្យបោះមកកើបវិញបោះបានតែមកនេះបោះបានតែមួយនាទី2នាទីទេព្រោះម៉ាស៊ីននេះវាស្វ័យប្រព័ន្ធតែម្ដងមកស្វ័យឲ្យយើងទៅតែខាងលិចហ្នឹងបងទឹកទឹកឋានអវេទនីហ្នឹងបងវាបញ្ជាយើងឲ្យទៅខាងហ្នឹងវាឲ្យយើងសម្លាញ់តកាមល្អវាឲ្យកាលល្អយើងសម្លាញ់តែបើយើងគួរបានប្រមចាស់ចាប់ឲ្យយើងដោម៉ាស៊ីនដោម៉ាស៊ីនហ្នឹងតែអាម៉ាស៊ីនហ្នឹងគឺអត់ទេទុកម៉ាស៊ីនហ្នឹងគឺវានៅតែតម្រង់វាបាត់បានតែមកផ្លែប្រភេទទេបងកើតហ្នឹងព្រោះឯអ្នកផលិតម៉ាស៊ីនហ្នឹងកើតមកមនុស្សដែលកើតហ្នឹងបងអង្គតំណាបងបងកាក់អាក្រក់មួយជាមួយទៅហើយបាទវាទាន់យើងដូរម៉ាស៊ីនដូរម៉ាស៊ីនដូរម៉េចដូរឈប់ដឹកដូរម៉ាស៊ីនទៅឲ្យព្រះរត់មកវិញបាទប្រងចេះចង់គង់នឹងជាមួយយើងដើម្បីដឹកនាំចិត្តទៅពុទ្ធិទៅបាទអូបើយើងដឹកមកវិញមិនបានបាទបានទីសវៈពតឯងថាខ្ញុំចង់ធ្វើល្អប៉ុន្តែកាលល្អនេះចង់ធ្វើធ្វើវាមិនបានព្រះកាក់អាក្រក់ដែលខ្ញុំស្អប់បំផុតអាមិនវាកំពុងទៅរស់នៅក្នុងខ្ញុំបាទតែប្រមាណចាស់អត់ទុកបាទយើងគឺជាបាទតែកើតមកទេមិនមិនបាទយើងប្រមាណកិច្ចការនេះម្ដងទេបាទមានកំណើតមកពីពីកំណើតមកតែម្ដងចឹងក៏យើងដូរម៉ាស៊ីនដូរការគ្រប់គ្រងសិនបើយើងមិនដូរការគ្រប់គ្រងទេអត់ទៅមុខទេប្រមាណចាស់បានមកដល់ពេលឯរស់នេះមានជីវិតឲ្យជីវិតទៅពេញបរិបូរណ៍ដូចបទពី1ដល់បទពីយូហានទៅដល់បទ10គឺប្រមចាស់ចាប់ឲ្យរបស់យើងពេញបរិបូរណ៍ជីវិតពេញបរិបូរណ៍នេះมันអាចស្វែងរកអាខណ្ឌសក្តិមថាឲ្យមានជីវិតពេញបរិបូរណ៍ខាងនេះទូបីមានវិឡាមានជនហោះបើមានអ្វីៗគ្រប់បែបយ៉ាងទាំងអស់មានអំណាចមានប្រវត្តិប៉ុណ្ណាក៏ដោយភាពបរិបូរណ៍គ្មានតទៅសោះมันមានតទៅសោះមានប៉ុណ្ណាធំប៉ុណ្ណាក៏ទៅតែខ្វះតែខ្វះអរព្រះអម្ចាស់មិនមែនចង់ឲ្យយើងខ្វះចង់ឲ្យយើងមានភាពបរិបូរណ៍ភាពបរិបូរណ៍គឺបានន័យថាមកបំពេញចង្វាក់ប្រហោកនៅក្នុងចិត្តរបស់យើងយកទ្រព្យសម្បត្តិមកបំពេញភាពចង្វាក់ប្រហោកក្នុងចិត្តអត់បានអត់បានវាអាចបំពេញឲ្យខាងសក្តិបានប៉ុន្តែបំពេញឲ្យខាងផ្លូវចិត្តវិញ្ញាណខាងក្នុងបំពេញអត់បានវាទល់តែព្រះវិញ្ញាណមកបំពេញចង្វាក់ប្រហោកដែលយើងខ្វះនៅក្នុងចិត្តរបស់យើងឲ្យបំពេញមនុស្សចូលចិត្តតម្រង់ថាឲ្យតែវិញ្ញាណឲ្យចង់បានអ្វីទៅវាមានបាទហ្នឹងស្លាញ់ស្អាតស្អាតមានស្អាតស្អាតស្លាញ់ឡានមានឡានមានវិឡាមានវិឡាមានពីសពេជ្រគ្រប់បែបយ៉ាងអត់ឃើញថាស្កោបប៉ុន្តែអត់ទេអត់ស្កោបទេបងប្អូនមានវិបាកខំប្រឹងទេខ្ញុំចង់ប្រាប់បងប្អូនថាអត់ទៅមួយភូតក៏អត់មិនពិតទេផ្លាស់ប្ដូរចិត្តហ្នឹងទេចឹងភាពបរិបូរណ៍ក៏ដរាបើមានព្រះអម្ចាស់មកគង់សោយរៀងទៅសម្រាប់ខ្ញុំហើយយើងធ្វើតាមស្រាប់តាមនោះហើយថាសុខសាន្តនឹងបរិបូរណ៍បានជាពេញរបស់របស់បានបញ្ចប់សេចក្តីសម្លាញ់របស់ព្រះធំជាងអ្វីដែលយើងគិតយើងគិតក្នុងការយើងគិតតែប៉ុណ្ណេះទេប៉ុន្តែសេចក្តីសម្លាញ់របស់ព្រះលឹះព្រះអង្គចង់ឆ្លងឆ្លើយតបលឹះពីអ្វីដែលយើងគិតគាត់កំពីនឹងគាត់កំពីមួយគាត់ធំជាងពុំពីថាព្រះអង្គចង់ទ្រង់ប្រទានពរដល់អស់នឹងតែស្រោគឺផ្នែករបស់គេបណ្ដាលមកគឺត្រជារបស់គេបណ្ដាលសពឯងកំណត់របស់គេបណ្ដាលវិលវិលវិលហ្នឹងបណ្ដាលមកឃើញប្រជាបណ្ដាសពនឹងកំណត់បណ្ដាកណ្ដាលព្រះអង្គចាស់ទ្រង់ប្រទានប្រពន្ធដល់អស់នេះណាដែលទ្រង់ស្រឡាញ់ដល់នឹងអស់ដល់អស់នេះណាដែលស្រឡាញ់ទ្រង់ដែរយល់ទេវិលណាតែជាស្រឡាញ់របស់ព្រះអង្គចាស់គឺធំលើសជាអ្វីដែលយើងគិតទៀតជំនឿរបស់គ្រីស្ទរបស់សពមិនមែនដូចជាថ្នាំដែលជាបានជំនួយខ្លួនទេជំនឿរបស់គ្រីស្ទរបស់សពតែខ្ញុំជឿបងប្អូនដែលមានជំនឿដូចខ្ញុំដែរមិនមែនដូចជាថ្នាំដែលជាបានបានជំនឿខ្លួនទេអ្វីទៅគឺស្អីប៉ັດគឺស្រេចហើយមនុស្សគ្រប់គ្រួសារថ្នាំជាបានមនុស្សគ្រប់គ្រួសារគ្រប់គ្រីស្ទទាំងអស់នៅថ្ងៃនេះដូចជាថ្ងៃនេះនឹងចាប់បងប្អូនថាព្រះអម្ចាស់ថ្ងៃនេះនឹងធ្វើពិធីបុណ្យរំលឹកអំពីប្រវត្តិនៃរបស់ព្រះអម្ចាស់ដែលយើងបានប្រសូតនៅថ្ងៃនេះព្រះអម្ចាស់ទ្រង់ជាកណ្ដោពិសេសសម្រាប់ជួយពួកយើងថាគេបងប្អូនបានលើពីអ្វីដែលខ្ញុំបាននិយាយចឹងបងប្អូនយកទៅពិចារណាទៅព្រះរបស់បងប្អូនអាចផ្លាស់ប្ដូរជីវិតបងប្អូនបានល្អជាជាងមុនបងប្អូនទោះបីថាខ្ញុំទទួលមហោបអាហារអាខាងសាធិប
พวกองพิสาบนพวกท่านนี่ให้สายบอกว่าคลีนที่กระดาษเองปนังบงโอนบนพวกพิสาบนเขียนบอกพร้อมจังทักตักบอกพร้อมจังปิดประตูหนึ่งปีเอาไปในกระปังกองงงประตูบอกว่ามันจะมันจะจ่ายบงโอนบงโอนบนพวกนั้นบงโอนหนึ่งมันเคลียร์ท่ามันเสร็จไปเอาคนต่างสมบูรณ์สมบูรณ์ไปทำพระมันจะที่สวยก็รอคำร้องสักประตูบอกพระมันจะเป็นสามชั้นตุ้มลงกองยึดชั้นจะออกเป็นคำมือดีส่งพระอาจารย์ทรงช่วยจำอังปิดบ่งบอกในเจียวรูมเบียนบ่งบอกในคลาสแต่ก็อัตวันบานประตูสตรีสกรูมกรองกับอัตวันบานกับอาจารย์ส่งพระอาจารย์ทรงปรองประในพิธากับดาวบ่งบอกในออกนี้และส่งพระอาจารย์ตัดนิจมดงแบบอาเรศตังปังโจกวันปีอายะเขาปีดงตาปีใหม่เงือกดอกไม้ตัดจมดงในออกนี้เกี่ยวบานมาสกรูมพระอาจารย์อาเกียรติมาตัวเสด็จสังครูปรารุ่งกับตุ๊กบ่าวปิดอัมจักโดยจิตผู้ยึดคำได้ยึดคำสองได้ยึดคำคว้าคว้าอย่างปิดแต่บงโอนแต่ก็ต่อมาตัวเสด็จสังครูปรารุ่งกับตุ๊กบ่าวปิดอัมจักยึดเขี้ยวบรรดาคว้าคว้าอัมปีรินวินครอปิดบ่าวสนองที่ปรารุ่งปรารุ่งจักเชียบแต่ตั้งใจในตุ๊กบ่าวกบยึดคำเดียบมาเนี่ยไอ้ส่งปรารุ่งจักทรงจำรานกำลังตัดบงโอนแต่มาตัวเสด็จสังครูให้ส่งไปกี่รุ่งสิบเปิดต่อมาที่ครอแต่ตั้งดังบางสกอร์ปั่นไปกี่รุ่งสิบเปิดมาคนออกคนประอ่ำไม่ใช่คนสดฟ้าอยู่การสตับกระตุ้นของพระอาจารย์ในตรงเปลี่ยนเรียนนี่บรรยายประประอ่ำนี้พระอาจารย์พระสุคริสต์นะแม่ปัจจัยบรรทอนที่ติดยึดในชีวิตกับดาวไอ้นาคมนะกับดาวไอ้นาคมคนนั้นก็องค์อาตุขอกันนะถึงรู้มีกับดาวพิพัฒน์ที่จะได้จำกับดาวนะนั่นก็สมชื่อของคนสิ่งสันติจริงมันเกิดขึ้นในที่ในจังหวะมันตั้งนานเลยI'm sorry.
Bye.
Thank you.
ូង2ព្រះយេស៊ូវគ្រីស្ទ អរគុណ ចា ចាំ សូម ជម្រាប